ទស្សនកិច្ចជនជាទីគោរពនាយករដ្ឋមន្ត្រីនៃប្រﾃិនឌីបានថ្លែងអំណរគុណកម្ពុជាដែលគាំទ្រប َيْ កភិបរបស់ខ្លួនជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្នុងក្របខ័ណ្ឌគ mn ាយតํរងថ្មីការថ្លែងអំណរគុណរបស់នាយករដ្ឋមន្ត្រីអនឌីខាងលើនេះបានធ្វើឡើងនៅក្នុងជំនួបពិភាក្សាតាមប្រព័ន្ធវីដេអូជាមួយសម្ដេចនាយោហ៊ុនសែននាថ្ងៃពុធទី18ខែឧសភាឆ្នាំ2022 លោកនរិនត្រាមោឌីនាយករដ្ឋមន្ត្រីឥណ្ឌាបានថ្លែងអំណរគុណដល់ប្រទេសកម្ពុជាដែលបានគាំទ្របୈកិច្ភិបឥណ្ឌាໃນក្នុងការខ្លាយជាសមាជិកអាចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅក្នុងក្របខ័ណ្ឌកម្មណៃទំរងថ្មីការថ្លែងអំណរគុណនេះបានធ្វើឡើងនៅក្នុងជំនួបពិភិសាតាមប្រព័ន្ធវីដេអូរវាងសម្តេចឌីជហ៊ុនសែននិងលោកនរិនត្រាមោឌីនៅថ្ងៃទី18ខែឧសភាឆ្នាំ2022នៅក្នុងជំនួបនេះលោកនាយករដ្ឋមន្ត្រីបានលើកឡើង ហាឥណ្ឌៀមានបែកភិបនៅក្នុងក្របខ័ណ្ឌអន្តរជាតិជាពិសេសនៅក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិហើយជាពិសេសគឺអគ្គនាយកកម្ពុជាដែលគ្រប់គ្រងដល់បែកភិបរបស់ប្រតេនឌីជាសមាជិកអាចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅក្នុងក្របខ័ណ្ឌកម្មណៃនគរបាលថ្មី គំណាយតម្រងថ្មីរបស់អង្គការសហប្រជាជាតិត្រូវបានពិភាសានិងជំរុញយ៉ាងខ្លាំងដោយមហាអំណាចថ្មីចំនួន4នៅក្នុងនោះក៏មានឥណ្ឌាផងដែរដែលមានបំណងទៀមទាចង់ក្លាយជាសមាជិកអាចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបន្ទាប់ពីបានចប់ឆ្នោតជាសមាជិកមិនអាចិន្ត្រៃយ៍នៃស្ថាប័នអន្តរជាតិកម្ពុជាចំនួន8លើកស្នើក្នុងរយៈពេល16ឆ្នាំកន្លងមក នឹងកំពុងបន្តជាសមាជិកមិនអចិន្ត្រៃយ៍នេះសម្រាប់អាណត្តិឆ្នាំ2021និង2022នៅក្នុងការសម្ដែងកូដៅនេះឥណ្ឌាត្រូវបានខិតខំស្វាស្វែងរកការគ្រប់គ្រងពីប្រទេសនានាបន្ថែមទៅលើការពង្រឹងអធិបតេយ្យជាតិនៅលើឆាកអន្តរជាតិ នៅក្នុងជំនួបតាមប្រព័ន្ធវីដេអូលោកនាយោរដ្ឋមន្ត្រីក៏បានបង្ហាញភក្តីភាពចម្ពោះកម្ពុជាដោយការគ្រប់គ្រងនយោបាយជាតិប្រធានអាស៊ានផងគ្រប់គ្រងមិច្ឆភាពអាស៊ានផងនិងគ្រប់គ្រងអឯកភាពប្រទេសក្នុងរបបអាស៊ានផងនៅក្នុងការដោះស្រាយនយោបាយសំខាន់ជាពិសេសទៀតលោកក៏បានគូបញ្ជាក់ដែរថាលោកបានព្យាយាមចូលរួមចំណែកទឹកក្នុងការសន្តិភាពរកដំណោះស្រាយរវាងអ៊ុយក្រែននិងរុស្ស៊ីផងដែរ ບໍລິី مي ກົງឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅບໍລິី مي ກົງឡែនផ្ដោមជីវិតរិទ្ធរាយនិងជោគជ័យនៅទីនេះ